បាទសួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំនឹងចែករំលែក website ចំនួន4ដែលបងប្អូនអាចយកទៅសិក្សាតាមរយៈ online នៅក្នុងសម័យ COVID-19 នេះស្វាគមន៍មកកាន់វីដេអូថ្មីបាទសួស្តីអ្នកគ្នាហើយបងប្អូនបានជ្រាបហើយថានៅក្នុងសម័យ COVID-19 នេះបងប្អូនមួយចំនួនគាត់មានពេលច្រើនសម្រាប់ការអភិវឌ្ឍខ្លួនឯងក៏ដូចជាយើងត្រៀមខ្លួនសម្រាប់បន្ទាប់ពី COVID បានធូរស្បើយអញ្ចឹងទៅអូខេអញ្ចឹងខ្ញុំនឹងចែករំលែក website ចំនួន4ដែលបងប្អូនអាចយកទៅសិក្សាតាមរយៈ online បានហើយ website ហ្នឹងគឺជាលក្ខណៈថាភាសាអង់គ្លេសហើយយើងចូលទៅរៀនដូចយើងរៀននៅក្នុងថ្នាក់អញ្ចឹងគ្រាន់តែថាវាជាលក្ខណៈ online អញ្ចឹងណាហើយបន្ទាប់ពីរៀនគេមានលំហាត់គេមាន homework គេមាន quiz គេមានអីផ្សេងៗយើងអាចនៅក្នុងហ្នឹងមាន lecturer មានអ្នកចែករំលែកមានគ្រូមានអីផ្សេងៗដែលគាត់បង្កើតជា course ហ្នឹងសម្រាប់យើងអាចរៀនសូត្របានតាមរយៈ online ហ្នឹងហើយបន្ទាប់ពីហ្នឹងក៏មាន certificate ដែលទទួលស្គាល់ពី website ហ្នឹងផងដែរគេនឹងផ្ញើតាមរយៈ email មកកាន់បងប្អូនទាំងអស់គ្នាអញ្ចឹងណាអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅក្នុង website ទី1គឺជា website Udemy យើងបងប្អូននៅក្នុងហ្នឹងមាន course ច្រើនមែនទែនវាមាន business វាមាន marketing វាមាន IT វាមាន computer science វាមាន software engineering អីផ្សេងៗមានច្រើនមែនទែនបងប្អូនអាចទៅសិក្សាលក្ខណៈជា short course ហើយ course នៅក្នុងហ្នឹងមានលើសពី130,000 course ហើយនៅក្នុងហ្នឹងក៏មានអ្នកចែករំលែកអ្នកជាអ្នកគ្រូបង្រៀនជា lecturer ជាសាស្ត្រាចារ្យផ្សេងៗគាត់បង្កើត course ដើម្បីយើងអាចរៀនសូត្របានតាមរយៈ online ហ្នឹងអូខេអញ្ចឹង website ហ្នឹងជាលក្ខណៈដែលយើង pay យើងមានន័យថាយើងបង់លុយជា cost ជាមួយ cost ដែលសាស្ត្រាចារ្យនីមួយឬក៏អ្នកចែករំលែកនីមួយហ្នឹងបង្កើត cost ហ្នឹងឡើងអញ្ចឹងវាមានពី$75រហូតដល់$300តែក៏មានពេលដែលវា discount ដែរនៅពេលដែលវា discount ពីច្រើនវាមានរាល់ថ្ងៃវាមាន cost ផ្សេងដែលមាន discount ពីចន្លោះពី$9ទៅ$13អញ្ចឹងទៅហើយក៏មាន cost ខ្លះ discount តាមជាក់ស្ដែងតាមអ្វីដែលជាក់ស្ដែងនៃ business របស់គេអញ្ចឹងណាអូខេអញ្ចឹងបន្ទាប់ពីរៀននឹងហើយគេយើងបាន certificate ដែលទទួលស្គាល់ពី website ហ្នឹងជារួមទៅយើងអាចបើកវងកញ្ចក់បន្តិចទៅយើងនិយាយជា overall បន្តិចណានៅពេលដែលយើងទៅធ្វើការ certificate គឺជាសក្ខីភាពមួយដែលបញ្ជាក់ថាយើងបាន complete course ណាមួយ complete degree ណាមួយបញ្ចប់វគ្គសិក្សាណាមួយអញ្ចឹងណាអញ្ចឹងអ្វីដែលយើងនិយាយជាក់ស្ដែងសម្រាប់អ្នកដែលមានបទពិសោធន៍គាត់ធ្វើការធ្វើអីកន្លងមកអញ្ចឹងណាខ្ញុំក៏មិនមានបទពិសោធន៍ណាដែរគ្រាន់តែយើងមើលឃើញអ្វីដែលជាក់ស្ដែងនៅក្នុងបរិយាបទសង្គមរបស់យើងអញ្ចឹងណាអញ្ចឹងគេផ្ដោតសំខាន់លើ experience ភាគច្រើនអូខេអញ្ចឹងឧទាហរណ៍ថានៅក្នុង industry ណាមួយឧទាហរណ៍ថា software engineering អ្នកធ្វើ software អ្នកបង្កើត software អញ្ចឹងទៅអូខេអញ្ចឹងនៅក្នុង industry ហ្នឹងយើងឧទាហរណ៍ថាខ្ញុំធ្វើការនៅនឹងអញ្ចឹងមិត្តភក្តិខ្ញុំធ្វើការនៅក្រុមហ៊ុនមួយទៀតខ្ញុំស្គាល់គាត់ហើយខ្ញុំស្គាល់ពី experience របស់គាត់ខ្ញុំដឹងថាគាត់ធ្លាប់ធ្វើ project ធំគាត់មានបទពិសោធន៍អញ្ចឹងខ្ញុំអាចថា apply ការងារមកក្រុមហ៊ុនខ្ញុំមកយើងស្គាល់ម្នាក់នឹងថាមានបទពិសោធន៍ប៉ុណ្ណាអាចយកមកធ្វើការជាមួយ team យើងបានប៉ុណ្ណាអញ្ចឹងណាអញ្ចឹងនៅក្នុង industry មួយគេស្គាល់ network គ្នាអញ្ចឹងទៅអញ្ចឹងបើសិនបើយើងដូរពី industry មួយទៅ industry មួយក៏គេស្គាល់ពី experience របស់យើងតាមរយៈនឹងដែរប៉ុន្តែ certificate ហ្នឹងក៏វាពិតជាសំខាន់មែនសម្រាប់បងប្អូនដែលគាត់ធ្វើការថ្មីហើយក៏សំខាន់សម្រាប់អ្នកដែលមាន experience ផងដែរអញ្ចឹងគេមើលលើ certificate ហ្នឹងដើម្បីបញ្ជាក់ថាយើងបានបញ្ចប់ complete degree ណាមួយឬក៏ course ណាមួយដែលយើងបានសិក្សាកន្លងមកអញ្ចឹងទៅអូខេអញ្ចឹង website ទី2តាក់ទងជាមួយនឹង website Coursera អូខេអញ្ចឹង website ហ្នឹងគឺផ្ដោតសំខាន់ទៅលើ university ហើយនិង industry នៅក្នុងហ្នឹងក៏មាន course លើសពី 3,000 ដែរ 4,000 course 5,000 course អីអញ្ចឹងទៅហើយបងប្អូនអាចចូលទៅរៀនបានតាក់ទងជាមួយនឹង university ឬក៏ industry ណាមួយហើយ certificate អីផ្សេងវាមាន homework មានអីដូចគ្នាដោយយើងរៀនជាក់ស្ដែងអញ្ចឹងហើយបន្ទាប់ពីយើងចប់មកយើងប្រឡងបើសិនបើយើងជាប់យើងទទួលបាន certificate ដែលទទួលស្គាល់អីអញ្ចឹងទៅអូខេអញ្ចឹងបងប្អូនអាចរៀនសូត្របន្ថែមដើម្បីអភិវឌ្ឍខ្លួនឯងបានច្រើនមែនទែនហើយ course នៅក្នុង Coursera ហ្នឹងគឺជាគណៈ degree ហើយនិង master track អីផ្សេងៗអញ្ចឹងបងប្អូនអាច pay តាមយ៉ាងហ្នឹងទៅអូខេអញ្ចឹង website ទី3តាក់ទងជាមួយនឹង LinkedIn Learning ហ្នឹងបងប្អូនអាចទៅយកទៅសិក្សានៅក្នុងហ្នឹងហើយលក្ខណៈ course ហ្នឹងគឺផ្ដោតសំខាន់ទៅលើ business focus អញ្ចឹងណាតាក់ទងជាមួយនឹង business អីផ្សេងៗបងប្អូនអាចចូលទៅសិក្សាបានហើយវាមាន course ច្រើនដូចគ្នាវាមានដូចអ្វីដែលខ្ញុំបានរៀបរាប់ខាងលើដោយ website ពីមុនដែរអូខេអញ្ចឹងនៅក្នុងហ្នឹង pay ជា monthly ហើយក៏ជាឆ្នាំដូចជា$39.99
99ជាខែហើយជាឆ្នាំយើងគិតទៅប្រហែលជា300អញ្ចឹងយើងអាចចំណេញបានខ្លះអញ្ចឹងណាអូខេអញ្ចឹងបន្ទាប់មកទៀតតាក់ទងជាមួយនឹង website ទី4 website ចុងក្រោយរបស់យើងគឺ Skillshare អូខេអញ្ចឹងនៅក្នុងហ្នឹងក៏មាន course មួយចំនួនដែលយើងអាចរៀនសូត្របានហើយវាមានដូច website ផ្សេងៗដែរតែវា focus ផ្សេងៗគ្នាអញ្ចឹងតែក្នុង website វា website ខ្លះ focus លើ business website ខ្លះ focus លើ university industry website ខ្លះជា overall អញ្ចឹងទៅមាន short ជាលក្ខណៈ short course អីអញ្ចឹងទៅអូខេអញ្ចឹងនៅក្នុងហ្នឹងយើងអាច pay ជា monthly ឬក៏ជាឆ្នាំអីចឹងទៅដូចជាមួយឆ្នាំ144ហើយជាខែ$20អីចឹងទៅហើយបងប្អូនអាចចូលទៅក្នុងហ្នឹងមាន course ជាច្រើនដែលបងប្អូនអាចសិក្សាបានអូខេ website Skillshare ហ្នឹងក៏មាន free trial 2ខែដែរយើងបង្កើត email មួយហើយយើងចូលទៅក្នុងហ្នឹង free trial 2ខែហ្នឹងយើងរៀនទៅហើយបើសិនបើយើងរៀនអត់ចប់ទេបង្កើត email មួយទៀតចូលទៅរៀនទៀតទៅអាហ្នឹងយើង save money អញ្ចឹងលក្ខណៈថាយើងអត់ទាន់ចង់បង់ pay full premium អីចឹងទេអូខេអញ្ចឹងខ្ញុំបើកវងកញ្ចក់បន្តិចនិយាយការឆ្នាំទី3ទី4ខ្ញុំរៀនអីចឹងណាហើយគ្រូខ្ញុំបានណែនាំតាក់ទងមួយ course ដែលមាននៅលើ Udemy free អីចឹងទៅអូខេអញ្ចឹង course កាលហ្នឹងវារៀងថ្លៃដែរពេលខ្លះហើយអញ្ចឹងណាហើយ discount ហ្នឹងនៅតែថ្លៃអញ្ចឹងទៅហើយណាយើងយកអា search អា keyword អា title វាហ្នឹងយកទៅ search នៅ website ផ្សេង website ខ្លះគាត់មើលហើយឧទាហរណ៍ថាខ្ញុំមើលហើយខ្ញុំចង់ចែកចម្លែកទៅបងប្អូនទាំងគ្នាមាន website ណាដែល download free course ហ្នឹងមកយើងអាចរៀនតាមរយៈហ្នឹងបានហើយគាត់ថាអត់បានទទួល certificate ដែល verify ពី website ហ្នឹងអញ្ចឹងណាហើយ course ជាច្រើនដែលគេមើលហើយគេចែករំលែកតាមរយៈ website មួយចំនួនផ្សេងៗអញ្ចឹងទៅឲ្យតែយើងមានពេល research ឲ្យតែយើងមានពេល research យើងអាចយកហ្នឹងមក free អូខេអញ្ចឹងនិយាយជា overall មកយើងអាចសិក្សា anywhere any place ជាមួយនឹង online ហើយវីដេអូនេះក៏មិនមែនជាអ្វីដែលខ្ញុំចង់និយាយទៅថាដើម្បីជាអត្ថប្រយោជន៍ខ្ញុំណែនាំទៅជាអត្ថប្រយោជន៍សម្រាប់ខ្ញុំអត់ទេអញ្ចឹងអ្វីដែលខ្ញុំណែនាំនេះជាអត្ថប្រយោជន៍សម្រាប់បងប្អូនទាំងគ្នាដើម្បីយកទៅអភិវឌ្ឍខ្លួនឯងទាំងអស់គ្នាអូខេអញ្ចឹងវីដេអូចែករំលែករបស់ខ្ញុំមានតែប៉ុណ្្នឹងទេហើយបើសិនមកចូលចិត្តជួយ like subscribe ហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតអរគុណបាយបាយ